ហ្នឹងហើយខ្ញុំថ្ងៃនេះនិយាយចង់បែកពង្គរនេះកុំឲ្យខាតពេលយើងទៅទៀតដូចខ្ញុំនិយាយចឹងមុនហ្នឹងសូនតាគាត់បានឡើងមកលើឆាកគាត់ចែកម្លេចបទពិសោធន៍គាត់ក្នុងនាមជា content creator ដែរមិនមែនមកក្នុងនាមជាសិល្បករទេមុនហ្នឹងថ្ងៃនេះខ្ញុំចង់ណែនាំដល់អ្នកទាំងអស់គ្នាស្គាល់អ្នកទាំងអស់គ្នាឲ្យស្គាល់បុគ្គល2រូបដែលគាត់ជាបុគ្គលនៅក្នុងចំណោមជាច្រើនអ្នកទៀតដោយសារនៅក្នុង event content creator ភាគច្រើនយើងឃើញតែប្រុសទេខ្ញុំចង់ឲ្យបងប្អូនស្ត្រីបងបងស្ត្រីហើយបងបងមានអាចាស់ជាខ្ញុំធ្វើ content ទៀតអឺឲ្យគាត់ inspired ឲ្យគាត់ឲ្យតម្លៃឲ្យគាត់ហ៊ានឲ្យគាត់ចំណាយពេលវេលាក៏ដូចជាចាប់ផ្ដើមធ្វើ content ដោយសារអីបងពិសោធន៍ខ្ញុំផ្ទាល់ពេលដែលខ្ញុំមាន connection ជាមួយ brand product ផលិតផលមកពីក្រៅប្រទេសនៅក្នុងស្រុកគាត់សួររកចំនួនទី1បងអូនមានស្គាល់អ្នកណាដែលធ្វើ vlog អត់ជាពិសេសគាត់ត្រូវការស្រីមួយប្រដាក់ខ្លះប្រព័ន្ធធ្វើអត់កើតទេ content ខ្លះប្រព័ន្ធធ្វើអត់បានទេខ្ញុំទៅ search មើលមានតែ4 5នាក់ឯងអញ្ចឹងពេលដែលយើងមានមនុស្សតិចអញ្ចឹងយើងគិតថាបើសិនជាមានច្រើនគាត់អាចមានឱកាសធ្វើការងារច្រើនអញ្ចឹងថ្ងៃនេះយើងទៅស្ដាប់ story របស់ពួកគាត់ថាគាត់ធ្វើ content ពីពេលណាគាត់ចំណាយពេលវេលាប៉ុណ្ណាតើគាត់ប្រឈមនឹងការអបស័កក៏ដូចជាការឆ្លងកាត់ច្រើនប៉ុណ្ណាដើម្បីឲ្យគាត់នឹងធ្វើ content បានកម្រិតប៉ុណ្ណេះអញ្ចឹងបុគ្គលទី1ខ្ញុំសូមអញ្ជើញមារៀមឡើងនៅលើឆាកដើម្បីចែករំលែកបទពិសោធន៍បាទសូមអញ្ជើញមារៀមបាទមារៀមគឺជា YouTuber ដែលឥឡូវគាត់មាន 50k ហើយមែនទេ 50k ហើយមកបើក microphone ឲ្យគាត់ខ្ញុំចាប់អារម្មណ៍ទៅលើ content គាត់ feature ច្រើនគឺការកាត់តភ្លេងនិយាយទៅ identity គាត់គឺ unique មែនតើហើយអានេះខ្ញុំមិនបាច់លុលេគាត់ច្រើនទេយល់ថាគាត់និយាយខ្លួនឯងណាអញ្ចឹងសូមមរៀមសម្រាប់មួយផ្លែតសិនហៅ Lin Gaming ឡើងមកលើឆាកមួយទៀតបាទមកអង្គុយសិនបាទ Lin គឺជា YouTuber ម្នាក់ដែលថាលើស 100k ជាងហើយបោះអង្គុយ Lin សិនអូនអង្គុយ Lin សិនមកមិនបាច់ឈរនិយាយគ្នាគាត់ធ្វើ content តាក់ទងពីច្រើនគឺលេង game ហើយ vlog ខ្ញុំស្គាល់គាត់ដោយសារខ្ញុំ search មើលអញ្ចឹងទៅ content គ្នាយើងទៅចេញ suggestionហើយគាត់តាក់ទងដែរសួរតាក់ទងជាមួយនឹងធ្វើ content ពេលខ្លះទៅគាត់មានឧបសគ្គមួយចំនួនគឺដូចថ្មីហ្នឹងអត់បាត់ view បាត់អីចឹងអញ្ចឹងអានេះខ្ញុំនឹងចង់ឲ្យគាត់ចែករំលែកដែរបទពិសោធន៍គាត់ថាគាត់ធ្វើម៉េចគាត់ព្រោះគាត់នៅតែធ្វើចឹងគាត់អត់បោះបង់ចោលទេខ្ញុំដឹងថាពេលខ្លះគាត់មានអារម្មណ៍ណាមួម៉ៅដែរពេលដែលយើងបាត់ view សូមមីក្រូហ្វូនមួយទៀតបានទេបងអញ្ចឹងដំបូងបំផុតខ្ញុំចង់សួរគ្នាយើងបន្តិចពីអ្នកយើងហ្នឹងណាឥឡូវសួរមារៀមមុនថាចាអាឡូលឺអាឡូអាចណែនាំខ្លួនឯងតិចបានទេព្រោះអីខ្ញុំជឿតែគេស្គាល់យើងតែអ្នកនៅនេះហ្វែខ្លះក៏អត់ស្គាល់យើងអញ្ចឹងណាអឺសួស្ដីអ្នកទាំងអស់គ្នាខ្ញុំមារៀមដែលគេហៅថាមារៀមងាយគឺថា everything easy for me ហ្នឹងហើយអឺ channel របស់យើងភាគច្រើនយើងធ្វើពី content អីដែរអឺចំពោះ channel ខ្ញុំគឺ content ភាគច្រើនហ្មងគឺ focus on make upចា៎មែនតសាមែនប៉កែមែនជួយលួយនេះបានខ្លះដែរទុកមេកអោយប្រពន្ធចុះលីនអឺខ្ញុំគឺអាសា live stream នៅក្នុង YouTube ឬមួយក៏ផុសវីដេអូនៅក្នុង YouTube បងបាទហើយអូនឯងនៅខេត្តណាមកពីខេត្តណាប្រាប់ផងខ្ញុំនៅកាចេះហ្នឹងហើយគ្នាយើងខ្ញុំសុំគុណគាត់តិចព្រោះឯងខ្ញុំអញ្ជើញគាត់តាំងពីកាចេះមកគាត់ជាស្ត្រីគាត់ធ្វើដំណើរឆ្ងាយម្នាក់ឯងហើយអរគុណមែនតើនូនដែលបានមកតាំងពីចង្ងាយចាបងបាទអឺឥឡូវសួរតិចថាទាំងពីរនេះយើងមានចំណាប់អារម្មណ៍មិនខ្លះដែរនៅក្នុងការធ្វើ vlog ជាស្ត្រីយើងគិតមិនដែរមើលទៅលើវិស័យហ្នឹងដោយសារឥឡូវសុទ្ធតែប្រុសយើងចង់ឲ្យមានស្ត្រីធ្វើច្រើនទៀតឬក៏យើងមានយោបល់អីខ្លះដែលយើងអាចជួយចែករំលែកបានខ្លះចាចំពោះខ្ញុំក្នុងនាមជា vlog ម្នាក់ហើយជាស្ត្រីគឺខ្ញុំឃើញច្រើននៅក្នុង YouTube គឺអត់សូវមានស្រីៗទេគឺភាគច្រើនមែនតើហ្មងគឺសិតតែប្រុសហើយចាខ្ញុំឃើញបែបហ្នឹងទើបខ្ញុំមានអារម្មណ៍ថាចង់ធ្វើ vlog ហើយខ្ញុំពីដំបូងគឺខ្ញុំចាប់អារម្មណ៍តែរឿង make up ទេហើយនឹងរឿងធ្វើជា video ក៏ប្លែកខ្ញុំចាប់ដើមនៅក្នុង Facebook Instagram ប៉ុន្តែខ្ញុំគិតថានៅក្នុង vlog ដូចជានៅខ្មែរយើងអត់សូវមានYouTuber ជាស្រីច្រើននេះអញ្ចឹងក៏ខ្ញុំបែកកណិតធ្វើនឹងឡើងហើយខ្ញុំចង់ឲ្យ YouTuber ស្រីរបស់យើងនៅប្រទេសខ្មែរមានឲ្យច្រើនជាងនឹងទៅមុខទៀតព្រោះអីខ្ញុំមើលទៅខាងប្រទេសគេក្រៅគឺ YouTuber ស្រីនឹងព្រោះគឺមានភាពស្មើគ្នាឯងតែនៅខ្មែរយើងក៏មានតិចមែនតើចំពោះ YouTuber ស្រីតាលេនអូន
តាមពិតទៅបងពីដំបូងគឺខ្ញុំអត់មានសមត្ថភាពខ្ញុំគិតខ្លួនឯងថាខ្ញុំអត់មានសមត្ថភាពអាចថតវីដេអូឬក៏ record game ឲ្យអ្នកទាំងអស់គ្នាមើលដែរប៉ុន្តែតាំងពីខ្ញុំបានមើលបង Raven គាត់លេង game Home Sweet Home ដូចជា Pro KA ជាមួយនឹង CKA គឺខ្ញុំឃើញគាត់ថតវីដេអូជាមួយគ្នាខ្ញុំក៏ចាប់ផ្ដើមមានកំណត់ថាខ្ញុំក៏ចង់ live stream ដែរហើយក៏ខ្ញុំស្រឡាញ់ខាងដឹងដែរប៉ុន្តែគឺខ្ញុំធ្វើ YouTube នេះក៏អត់ចង់បានលុយដែរទោះជាយើងចង់បានលុយក៏បានលុយតិចដែរដោយសារតែយើងស្រឡាញ់ហើយណាមួយខ្ញុំគិតថានៅក្នុងស្រុកខ្មែរយើងអត់សូវមាន YouTuber ស្រីឬមួយក៏ gamer girl ចឹងហ៎បងហើយក៏ខ្ញុំសម្រាប់ចិត្តថាខំសំលុយ BLP C ដើម្បីយកមក live stream ជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាគាំទ្រហើយក៏ផុសវីដេអូលេងហ្គេមផ្សេងផ្សេងចឹងហ៎បងហ្នឹងហើយអូខេអរគុណច្រើនអូនសនុបបន្ទាប់បើនិយាយពីថាឧបសគ្គមិនមែនទេពេលថាការប្រឈមមុខផងយើងនៅក្នុងសង្គមណាជាស្រីយើងជាស្ត្រីវាអត់សូវចង់ប្រើពាក្យហ្នឹងវាអាក្រក់ស្ដាប់តែចេះពេលដែលយើងធ្វើនៅក្នុងគ្រួសារតើគ្រួសារយើងមានសម្ពាធអីឲ្យយើងអត់ហើយមិត្តភ័ក្តិដែលយើងស្គាល់នៅខាងក្រៅតើគេមានឲ្យពេលវេលាដែលពិបាកមកយើងអត់ទេឬក៏យើងទទួលយកនៅការគ្រប់គ្រងពីគាត់ច្រើនស្មើសម្រាប់លីនមុនខ្ញុំចំពោះគ្រួសារខ្ញុំគាត់អត់ស្គាល់ថាអាហ្នឹងអីគេនិយាយទៅគាត់ដឹងថាធ្វើវីដេអូមកប៉ុន្តែគាត់អ្នកចេះដឹងដែរប៉ុន្តែនិយាយទៅគាត់អត់ស្គាល់ vlogger ឬមួយក៏ gamer អញ្ចឹងហើយគាត់អត់យល់ថាយើងនឹងធ្វើពីអីទេប៉ុន្តែគាត់សួរថាការងារនោះខុសច្បាប់អត់គាត់អត់ស្គាល់ដល់ពេលអញ្ចឹងគាត់ខ្លាចខ្ញុំដើរផ្លូវខុសគាត់តែទៅប្រាប់ថាការងារនោះមិនម៉េចរហូតដល់ខ្ញុំធ្វើដល់ថ្ងៃហ្នឹងក៏គាត់ដែរថាអីដែរបងអញ្ចឹងមិននេះតែគាត់គ្រប់ត្រូលណាល្អមែនតើល្អមែនតើហ្នឹងហើយដល់ចុះមិរៀមចំពោះខ្ញុំគឺប៉ះពាល់ក្នុងគ្រួសារខ្ញុំគឺភាពវិជ្ជមានអវិជ្ជមានច្រើនមែនតើពីព្រោះគាត់អត់ពេញចិត្តនៅអ្វីដែលខ្ញុំធ្វើពីដំបូងហ្នឹងគឺគាត់តែងតែហាមឃាត់ពួកអីគាត់បារម្ភប៉ះពាល់ជាមួយនឹងការងារខ្ញុំព្រោះខ្ញុំជាគ្រូបរិញ្ញាបត្រម្នាក់ហើយខ្ញុំលេងសើចច្រើននៅក្នុងវីដេអូអញ្ចឹងគាត់ចេះតែសួរថាថាអីជួយចិត្តធ្វើអញ្ចឹងអត់ខ្លាចប៉ះពាល់ដល់ការងារអញ្ចឹងតែខ្ញុំព្យាយាមបញ្យល់ទៅគាត់ដែរប៉ុន្តែគាត់អត់សូវពេញចិត្តទេតែមករយៈចុងក្រោយនេះគឺគាត់ចេញទៅក្រៅជាមួយខ្ញុំគាត់ចាប់អារម្មណ៍ថាមានគេស្គាល់ខ្ញុំច្រើនគេចូលចិត្តខ្ញុំដល់អញ្ចឹងគាត់យល់អយល់ថាខ្ញុំធ្វើហ្នឹងមានន័យអីហ្នឹងហើយហ្នឹងខ្ញុំយល់ហ្មងអារម្មណ៍ហ្នឹងពួកពុកម៉ែខ្ញុំពីមុនគាត់ថាខ្ញុំឆ្កួតដែរគាត់ឃើញវីដេអូគាត់ថាចុះឯងថេញគាត់និយាយមិញឯងដល់ឥឡូវទៅវត្តទៅអីឃើញគេស្គាល់សុំថតរូបគាត់ឈរអូយកូនអញគេសុំថតរូបជាមួយដល់ឥឡូវអូខេអាហ្នឹងខ្ញុំគាត់ថាជារឿងមួយល្អមែនតើដែលចង់ឲ្យជាពិសេសស្ត្រីឬគាត់ចង់ធ្វើ YouTube ហើយខ្ញុំនិយាយត្រង់ប្របាក់រូមមែនមែនថាអត់មានតែមានតែមិនដឹងនៅណារត់ឃើញហើយអ្នកភីច្រើនធ្វើមួយផ្លែគាត់គាត់ឈប់គាត់បោះបង់អញ្ចឹងសម្រាប់យើងផ្ទាល់យើងមានអីដែលជាដំបូងមានក៏ដូចជាការចែករំលែកដែលជាយើងគាត់ថាជារឿងល្អសម្រាប់ពួកគាត់ដើម្បីជំរុញពួកគាត់ធ្វើ content ណាតែយើងមានពាក្យអីដែលចង់ផ្ដាំផ្ញើពួកគាត់ខ្លោអត់ទេចាចំពោះខ្ញុំពាក្យផ្ដាំផ្ញើគឺមានតែតិចតួចទេព្រោះអីខ្ញុំទំចាប់ផ្ដើមដែរខ្ញុំក៏អត់ទាន់មានគេឈ្មោះល្បីដោយបងបងគាត់ឡើយដែរខ្ញុំទំចាប់ផ្ដើមរយៈពេលកន្លះឆ្នាំទេប៉ុន្តែខ្ញុំមិនបោះបង់នៅអ្វីដែលខ្ញុំធ្វើទេព្រោះអីខ្ញុំចង់បញ្ជាក់នៅ talent របស់ខ្ញុំនិងអ្វីដែលខ្ញុំស្រឡាញ់ទោះបីជាមានការស្រឡាញ់នឹងភាកតិចក៏ដោយក៏ខ្ញុំអត់ខ្វល់អំពីរឿង hair ខ្ញុំអត់ខ្វល់សំខាន់ខ្ញុំធ្វើនៅអ្វីដែលខ្ញុំចង់ធ្វើប៉ុណ្ណាហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាគិតអើយដែលធ្វើដែរអ្វីដែលយើងចង់ធ្វើកុំធ្វើអ្វីដែរសម្រាប់អ្នកដតីគឺថាធ្វើអ្វីដែលយើងមានតែប៉ុណ្ណាសម្រាប់ខ្ញុំបងបើសិនខ្ញុំចង់ប្រាប់ទៅមនុស្សមួយចំនួនដែលគាត់ចង់ធ្វើជា vlogger ឬមួយក៏ streamer ដើម្បីចង់និយាយថាបើសិនជាយើងចង់ធ្វើខាងហ្នឹងគឺត្រូវតែមានចិត្តមួយអត់ធ្មត់តស៊ូហើយក្លាហានដើម្បីយក vlog ប៉ុន្តែខ្ញុំក៏អត់ក្លាហានដែរភាគច្រើនខ្ញុំអត់សូវថត vlog គេគឺខ្ញុំអាសាតែ live stream សំបីតែ webcam គេឲ្យខ្ញុំដាក់គ្រប់គ្នាប៉ុន្តែខ្ញុំនៅតែអៀនហើយណាមួយមុខខ្ញុំអត់ស៊ីកាមេរ៉ាទៀតអញ្ចឹងចាប់បដ ாய் ឲ្យមករៀមជួយបរិញ្ញា
ចំពោះខ្ញុំក៏ជាមនុស្សដែលអៀនដែរបើថានេះបានតែក្នុងវីដេអូទេនៅគេឲ្យគឺអៀនខ្លាំងមែនតើអត់អីទេទៀតស៊ាំហើយទៀតស៊ាំហើយដូចគ្នាខ្ញុំអៀនដូចគ្នាហ្នឹងងាប់ឥឡូវអត់អីស៊ាំហើយ confident ពេញខ្លួនតែយូរយូរទៅស៊ាំហើយឥឡូវដោយសារពេលវេលាមានកំណត់ខ្ញុំចង់ឲ្យគ្នាយើងអ្នកនៅ audience មានសំណួរចង់សួរពួកគាត់អត់មានទេបើសិនជាមានយើងឆ្លើយមកសំណួរពីរបើអត់យើងអាចបន្តទៅ session ចុងក្រោយបងអស់មានអត់មានទេក្លៀនបាយមកមកបលេងតែគ្នាឯងសួរវាមិនទូមិនបាច់សួរបលេងសួរមកមើលគ្នាឯងសួរគ្នាឯងមកសួរមិនអត់ទេខ្ញុំចង់ដឹងថាក្នុងនាមជា YouTuber ស្រីជា Female YouTuber តើពេលដែលធ្វើវាទៅចង់និយាយថាចំណុចដែលធ្វើអវិជ្ជមានលើខ្លួនឯងឬក៏ផលប៉ះពាល់លើខ្លួនឯងមានច្រើនអត់ហើយមិនខ្លះនឹងហើយសម្រាប់ខ្ញុំគឺខ្ញុំពិបាកជាងគេ edit video ហ្នឹងហ្មងឲ្យតែពេលមក edit ម្ដងខ្ញុំ stress ខ្លាំងមែនតើហើយជួនកាលយើង edit យូរហើយកម្មវិធីគឺវា error ទៀតប៉ុន្តែគឺខ្ញុំនៅតែខំផងបើសិនជាឧទាហរណ៍អារម្មណ៍ពេលហ្នឹងគឺខ្ញុំអត់ល្អទេខ្ញុំទុកខ្ញុំសម្រាកហើយស្អែកឡើងបានខ្ញុំកាត់តសាកថ្មីម្ដងទៀតព្រោះថាពេលកាត់វីដេអូតែតែមានឧបសគ្គរហូតសម្រាប់ខ្ញុំខ្ញុំមិនដឹងមិនដាច់ចាំរៀមចំពោះខ្ញុំរវល់ច្រើនការងារច្រើនមែនតើអញ្ចឹងខ្ញុំអត់សូវមានពេលច្រើន focus ទៅលើការ edit video ឬមួយក៏ថតបានច្រើនក្នុងរយៈពេលមួយអាទិត្យខ្ញុំផុសបានតែមួយយ៉ាងច្រើនព្រោះឲ្យខ្ញុំរវល់ការងារប៉ុន្តែខ្ញុំនៅតែឆ្លៀតព្រោះខ្ញុំស្រឡាញ់ណាខ្ញុំចូលទៅហោះឥឡូវចេះវិញខ្ញុំសួរប្របែឲ្យដូចប្របែនេះវប្បធម៌សង្គមខ្ញុំគិតថានេះវាជារឿងមួយដែលប៉ះពាល់ច្រើនប៉ះពាល់ច្រើននេះអ្នកមើលពីខាងក្រៅមកគឺគាត់វាតម្លៃសម្រាប់យើងផ្ទាល់ថាយើងធ្វើអារម្មណ៍ខ្លួនឯងមិនខ្មិចគឺយើងទទួលសម្ពាធអីខ្លះដែរពីសង្គមពីប្រពៃណីពីវប្បធម៌ឯហ្នឹងចាចំពោះសម្ពាធវប្បធម៌គឺមានច្រើនគឺមានមតិដែលគាត់ប្រកាន់ជាមួយយើងច្រើនមែនតែនប៉ុន្តែក៏មានមតិមួយចំនួនដែរគាត់យល់ថាខ្ញុំមិនមែនជាខ្មែរសុទ្ធទេហើយគាត់យល់គាត់អត់សូវប្រកាន់ទេប៉ុន្តែនៅតែមានភាគតិចគឺអាយុគាត់ត្រឹម30ឡើងអីចឹងណាបើថាក្មេងៗយើងគាត់អត់សូវប្រកាន់ទេគាត់តែងតែគិតថាម្នាក់នេះស្លៀកពាក់សិចស៊ីឬមួយក៏សំដីយើងអីនេះអីចឹងណាលឺលួយើងយើងសោះហើយខ្លះមកនិយាយប្រាប់គេតិចមកប្រាប់អស់ហ្មងហ្នឹងសោះហើយខ្លះខ្ញុំដឹងគាត់គុណជនជាតិតែដឹងជនជាតិអីច្រើនគុណជនជាតិច្រើនទៀតវៀតណាមផងអីហ្នឹងអើយម៉ាក់ខ្ញុំខ្មែរហើយប៉ាខ្ញុំគាត់ជនជាតិហ្គាណាចាអូអញ្ចឹងបានកូនកាត់បានមុខអត់ដូចខ្មែរសោះមុខស្តៀងខ្ញុំដែរខ្ញុំគុណកាត់ដែរណាខ្ញុំកាត់គុលអូខេលីននិយាយទៅបើសិនជារឿងគេនិយាយដើមឯហ្នឹងมันខ្វះឯងតោះជាយើងធ្វើល្អមិនក៏នៅតែមានចំណុចខ្វះខាតដែរដូចគេនិយាយចឹងថាយើងម្នាក់អត់អាចស្គាល់ចិត្តមនុស្ស100នាក់បានទេព្រោះថាតម្រូវចិត្តម្នាក់គឺខុសគ្នាហើយឧទាហរណ៍គេស្រឡាញ់បែបសិចស៊ីគេស្រឡាញ់បែបស្វាក់ឬមួយក៏សភាពនារីអញ្ចឹងប៉ុន្តែគឺរបៀបខ្ញុំជួនកាលតាមចំណាប់អារម្មណ៍និយាយទៅអារឿងគេនិយាយពីអីហ្នឹងខ្ញុំមិនដាសូវខ្វល់ទេសំបីថាខមមិនអ្នកដែលគាត់និយាយខមមិនថាយើងធ្វើវីដេអូអត់ល្អយើងធ្វើវីដេអូអត់អញ្ចឹងក៏ខ្ញុំនៅតែមានចិត្តថាខ្ញុំនៅតែអាចធ្វើបានហើយទោះជាវាយូរធ្លាក់ក៏ដោយក៏ខ្ញុំខំប្រឹងធ្វើដែរប៉ុន្តែគ្រាន់តែឡើយខ្ញុំអត់សូវបានចាញ់វីដេអូដោយសារតែខ្ញុំរវល់ដែរបើពីមុនគឺមានអ្នកគាំទ្រខ្ញុំច្រើនខ្ញុំមានទឹកចិត្តខ្ពស់មែនតើសម្រាប់ការធ្វើវីដេអូជួនកាលមួយថ្ងៃគឺខ្ញុំចាញ់វីដេអូរហូតដល់3-4វីដេអូហើយឥឡូវគឺខ្ញុំអត់សូវបានផុសវីដេអូទេតោះតា2-3ថ្ងៃឯងបើខ្ញុំផុសមួយឬមួយក៏មួយថ្ងៃមួយអញ្ចឹងបងអូខេអរគុណច្រើននរឥឡូវដោយសារពេលវេលាមានកំណត់គឺយើងសូមលាគាត់តែត្រឹមនេះសិនយើងនឹងជួបគ្នានៅឱកាសក្រោយទៀតនៅក្នុងកម្មវិធីជីច្រើនទៀតអញ្ចឹងសូមអរគុណជាមួយនឹងការធ្វើដំណើរបងប្អូនមកពីឆ្ងាយក៏ដូចជាមករៀនក្នុងការចូលរួមអរគុណមែនតើព្រោះឯងចង់ឲ្យមានកូនស្រីចូលរួមកម្មវិធីនឹងច្រើនតិចព្រោះខ្ញុំបើវិញខ្ញុំផ្ទាល់ខ្ញុំចង់ឲ្យមានអ្នកធ្វើ YouTube ស្រីច្រើនជាងប្រុសផងបងប្អូនស្រួលធ្វើទេនិយាយខុសម៉ាត់ពីរម៉ាត់សុំទោសគេបានណាទីស្រុកយើងឲ្យតែបើជាពិសេសសំពាធទៅលើពួកគាត់ខ្លាំងតែនិយាយឲ្យនិយាយតិចតួចថាកូនស្រីគួរនិយាយចឹងឯងមិនថាយើងប្រះចាក់សិលធម៌ឯងតែអាយុ
វ័យកលតិសៈហើយនឹងកន្លែងខ្លះក៏យើងអាចលេងសើចបានដែរព្រោះការធ្វើ vlog គឺមិនមែនដាច់ខាតត្រូវតែពាក់កៅទៅធំងហូលនិយាយអូអាហ្នឹងទូទួគេកម្មវិធីគេតាគេសំដែងណាបើគេមានពេលវេលាគេបន់ចូលឆ្នាំមកនេះយើងពាក់ប៉ៃនេះបានណាអញ្ចឹងអរគុណច្រើនមែនតើហើយក៏សុំលើកទឹកចិត្តឲ្យធ្វើទៀតណា 100k សូនអរគុណតានេះឲ្យអានោះខ្ញុំទាយឲ្យមុនត្រូវហ៎3ខែទេ 100k ហ៎ទាយទុកឲ្យហើយអូខេអរគុណច្រើនសុខសប្បាយហើយជួបគ្នាឱកាសក្រោយទៀតបាទបងបង Play subscribe កុំ Play subscribe ដាក់កណ្ដឹងអរគុណអរគុណ